អាវុធហត្ថលេខធានីភ្នំពេញសម្ដែងនៅការឆ្លើយអំណរគុណចំពោះលោកថនសេនដារាអគ្គនាយកក្រុមហ៊ុនដារាធីស៊ីហ្កានាព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2022នៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថលេខធានីភ្នំពេញលោកឧត្តមស្នេយ៍ឯករដ្ឋស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសមេបញ្ជាការកងរាជអាវុធហត្ថលេខធានីភ្នំពេញបានចាត់តំណាងទទួលភេសជ្ជៈប៉ូវកម្លាំងបឺរីចំនួន500កេះពីលោកថនសេនដារា អគ្គនាយកក្រុមហ៊ុនតារាធីស៊ីហ្កាប្រកល់ជូនអាវុធហត្ថរាជធានីភ្នំពេញសម្រាប់ជាប្រយោជន៍បន្ថែមលើអាហារូបត្ថម្ភរបស់សមាជិកកងរាជអាវុធហត្ថរាជធានីភ្នំពេញដោយមិនបងអង្យូភេសជ្ជៈដែលទទួលបានពីសប្បុរសជនខាងលើត្រូវបានលោកឧត្តមស្នេយ៍ឯករដ្ឋស្រៀងចាត់ចែងឲ្យក្រុមការងារធ្វើការបែងចែកជូនដល់តាមបណ្ដាមូលដ្ឋានអាវុធហត្ថខណ្ឌទាំង14ក៏ដូចជាអង្គភាពចំណុះកងរាជអាវុធហត្ថរាជធានីភ្នំពេញគ្រប់គ
អូអេសវិនស្ដែងចេញនៅភាពទាន់សម័យ